សួស្តីបងប្អូនទាំងគ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ Channel Pro Na Free ថ្ងៃនេះគឺខ្ញុំចែករំលែកបងប្អូនពីរបៀបក្នុងការតម្លើងបេះដូងទៅលើ TikTok សម្រាប់បងប្អូនចង់បានបេះដូងបាទអញ្ចឹងគឺយើងយកកន្លែងនេះមកបងប្អូនទាំងគ្នាហើយ category category គឺយើងយកបាទខាងលើគេនេះដែរ TikTok like បូក view ព្រោះអាហ្នឹងវាយើងយើងដាក់ទៅវាអត់ធ្លាក់ទេហើយកន្លែងនេះគឺយើងយកខាងលើនេះមកបាទនេះវាមានពីរនេះបងប្អូនយកមួយណាក៏បានដែរបាទសម្រាប់ឥឡូវគឺដាក់ទៅវាអត់ធ្លាក់បេះដូងវិញទេបាទអញ្ចឹងបងប្អូនសម្រាប់បងប្អូនចង់ធ្វើការតម្លើងជាមួយនឹងបេះដូង TikTok គឺយើងយកមួយហ្នឹងតកតងនឹង follow គឺយើងយកមួយនេះបាទហើយខាងក្រោមគេនេះបងប្អូនអាហ្នឹងគឺលឿនបាទសម្រាប់បងប្អូនចង់បាន follow Facebook អញ្ចឹងលក្ខណៈថាយើងចង់បាន TikTok បេះដូង TikTok យើងយកយកមួយនេះហើយចុះឈ្មោះបងនឹងភ្លេចចុះឈ្មោះនៅខាងក្រោមវីដេអូបាទខ្ញុំដាក់ link នៅខាងក្រោមវីដេអូហើយយើងយកនេះមកបាទហើយយើងយកខាងលើគេនេះតមកទៀតគឺយើងចូលទៅកាន់ TikTok របស់យើងបាទ TikTok account របស់យើង TikTok មកហើយបងប្អូនចូលមកយើងយកវីដេអូមួយណាក៏បានដែរយើង copy វាបានត្រឹមត្រូវមក OK តមកយើង copy នេះកន្លែងចុចចុច3នេះហើយយើង copy link តមកគឺយើងចូលកន្លែង link នេះយើង paste ចូលមក paste ហើយកន្លែង quantity នេះគឺយើងដាក់ចំនួនមកអញ្ចឹង 1K 1K 0.23សេនបងប្អូនសម្រាប់ view TikTok អឺអធិស្ឋានបេះដូង 1K គឺ0.23សេនសម្រាប់បងប្អូនចង់បានបេះដូងបាទហើយយើងចុច submit មកនៅពេលហ្នឹងគឺវាដំណើរការហើយបាទគឺងាយងាយទេបាទអត់មានអីបាក់ទេហើយនៅក្នុងហ្នឹងមាន service ច្រើនណាសេវាកម្មច្រើនណាបងប្អូនអាចចូលមកមើល website KH Booster មកនៅក្នុងហ្នឹងមានច្រើនបាទហើយបងប្អូនចង់ប្រើ service ហ្នឹងបាទដើម្បីយកមកទៅលក់បន្តក៏បានដែរ តើតើនឹងការដាក់ប្រាក់ហ្នឹងគឺយើងដាក់ប្រាក់តាមរយៈ ABA តាម Wing តាមអឺ KHQR បាទគ្រប់ធនាគារស្រុកយើងបាទហើយយើងចុច deposit នេះមកកន្លែងនេះយើងដាក់ប៉ុន្មានបាទដាក់5ដុល្លារមកចុច pay now ទៅវាចេញ QR code បងប្អូនថាការ scan នេះហើយ scan ដាក់លុយបងប្អូនអរគ្នាអត់មានអីបាក់ទេបាទអញ្ចឹងអឺខ្ញុំគិតថាបងប្អូនអរគ្នាអត់មានអីបាក់ទេហើយតើតើនឹងការចុចឈ្មោះក៏ស្រួលដែរយើងចុចឈ្មោះជាមួយនឹងនេះបងប្អូនខ្ញុំខ្ញុំប្រាប់បងប្អូនបាទអញ្ចឹងយើងចុចឲ្យវាដើរសិនអញ្ចឹងការចុចឈ្មោះក៏ងាយស្រួលដែរអត់មានអីបាក់ទេសម្រាប់ website ហ្នឹងបងប្អូនបាទ OK អញ្ចឹងខ្ញុំគិតថាវាស្រួលទេបាទវីដេអូហ្នឹងមានប៉ុណ្ណឹងបាទសូមអរគុណច្រើន។